អាតាមអាតាមធ្វើសោអាតាមជាងសោអេមែនអាតាមធ្វើសោហ៎ ទេសោ អឺតាមជាងសោតែចម្លែកណាកុំប្រកាន់លោកអ្នកកុំប្រកាន់នឹងតាមជាងសោជាងសោរបស់គាត់មានរោដល់អាកន្លែងនេះជាងធ្វើសោគ្រប់ប្រភេទអត់រោត្រូវដល់អាតាមជាងសោមានរោអាមួយនេះវាអត់ទាន់មានប្រពន្ធណាអញ្ចឹងវាដាក់ថាសោមានរោហ្នឹងវារោប្រពន្ធ លេខទំនាក់ទំនងនោះ097អូនេះនេះអាតាមនេះបាទស្មោះត្រង់ធ្វើលឿនចេះសោគ្រប់ប្រភេទសោអីក៏បានដែរសូន្យ2000ប៉ុន្មានត្រឹម2000ប៉ុន្មានសោឡាន សោឡានសោឡានវាតាមធ្វើទៅ អើត្រឹមប៉ុន្មានចេះត្រឹមប៉ុន្មាន ចេះត្រឹមប្រហែលណា 2026ហ៎ 21ទៅ អូចេះទៀតហ៎ បាទចេះ អូយហើយចុះសោម៉ូតូ តាមទៅ ចង់ចេះដល់27ទៀតហ៎ ហើយបាទស្មាត់គេ27មែនទៅ អេចេះដល់2027ទៀតអឥឡូវចូលមកមើលនៅខាងក្នុងតូបបាទមានម៉ាស៊ីនអូនេះម៉ាស៊ីនធ្វើសោគេលឿនលឿនចម្លងខ្វាច់2000 2000 ចម្លងខ្វាច់4000ចម្លងខ្វាច់10000ណែម៉ាស៊ីននេះហេគ្រូពេតអូគេមានម៉ាស៊ីនអីផ្សេងទៀត បាទ ហ្នឹងមានម៉ាស៊ីនស្ទង់មានម៉ាស៊ីនវាស់អីណាឆ្លងមិនឆ្លងអីឈីបវាអីមានកាផ្លេ កបកសោអាកន្លែងបាញ់លុយ កន្លែងបាញ់លុយ បាទមកផ្សារដេប៉ូកាច់ជ្រុងកាច់ជ្រុងផ្សារដេប៉ូផ្លូវ215កែងនឹង156នេះចិត្តបកគោលភ្លើងតាមផ្សារដេប៉ូអានេះមុខនេះមុខ ប្រយ័ត្នលោកអ្នកប្រយ័ត្នចូលច្រឡំទូណានេះអាតាមមើលហើយក្បែរដើមឈើបាទឈ្មោះឈ្មោះរបស់គាត់ណាបាទនោះកាច់ជ្រុងតាឌីប៉ូពីស្តុបមកស្តុបមកបាត់ឆ្វេងក្រឹបនេះបាទមិនកាច់ជ្រុងចំទេរៀងរៀងបន្តិចដល់ខាងនោះមានមួយទៀតខាងនោះជាងសុកអានេះជាងតាម អេលោកអក ស្រាច់បដ ாய் ក្អកនេះមើលមើលពីនេះទៅឃើញណាមើលពីនេះទៅឃើញជាងតាមហ្នឹងបាទជាងតាមមានបញ្ហាសោអ្វីសោផ្ទះសោអីឡាននៅឆ្ងាយអីបាត់សោដើរលេងបាត់សោអីទេហៅអាតាម លេខទូរស័ព្ទមាន បាទលេខទូរស័ព្ទទេហៅវឹងតាមខេត្តទៅឯង តែទាំងអស់ ទៅទាំងអស់ណោះគ្រប់ខេត្ត ហើយ5ខែក្រោយ បាទនិយាយត្រូវថ្លៃទៅវឹងបាទហើយទុកចិត្ត100%បាទបើធ្វើទៅអីលើក្រោមអីមានបញ្ហាអីណាមករវានៅនេះនៅនៅនឹងផ្សារឌីប៉ូបាទអញ្ចឹងលោកអ្នកទុកចិត្តបានណាជាងតាមតែតតាមជាងសោសោមានរោរោប្រពន្ធដល់តា ជាងធ្វើសោគ្រប់ប្រភេទអាហ្នឹងអេម អូកន្លែងនេះក៏អញ្ចឹងដែរលោកអ្នកជាងធ្វើសោគ្រប់ប្រភេទសោគាត់មានរោគុំប្រកាន់គាត់